ព្រឹកព្រលឹមនៅផ្ទះរបស់ស្វាយកាអើយអើយផ្ការំជើចខ្ញុំក្រោកពីដេកដងទឹកស្រោចផ្កាមុខស្ទាំងសត្វតែបោះພາកុយគុនទៅណាសบายចិត្តក្រៃហាៗៗតើបតែដងទឹកស្រោចផ្ការួចបន្តិចស្រស់ស្រាយដល់ហើយរុំពេជ្រនោះក៏មានបារោះចំណាស់ម្នាក់យួចាប់មួយត្រង់ដើរចូលមករកស្វាយក្មួយអើយអើយក្មួយក្មួយចង់តែចាប់យកទៅប្រលេងទេ អ <S 々> ាយនេះជាថ្ងៃសាល់តែងចាប់យកតពលេងនៅវត្តក្មួយពូពូឲ្យខ្ញុំទិញចាប់មែនទេត្រូវហើយតើយើងលេងចាប់ដើម្បីអ្វីទៅពូការលេងសាត់ជាអង្គើល្អលេងសាត់ដើម្បីលេងនៅអង្គើបាបអង្គើអាក្រក់ទាំងឡាយនៅក្មួយហើយក៏បានបនកសល់ទៀតផងប៉ិមម៉ែណពូបាទអញ្ចឹងចាប់មួយត្រង់នេះខ្ញុំទិញទាំងអស់ខ្ញុំទិញទាំងអស់ណាពូបាទក្មួយបាទ អក្គនណាក់ក្មួយហ្អណេះក្មួយនៅផ្ទះរបស់ព្រិញត្រូវហើយគ្នាយើងថ្ងៃនេះដូចជាមិនខែងស្វាយគេរវល់ធ្វើស្អីទៅណោះនុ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 ដឹកបានប្រខើមកដល់ហើយស្វាយដើមមកហើយនោះសុខស្តីព្រិញសុខស្តីគ្រប់គ្នាបោតសុខស្តីស្វាយត្រូវហើយមិនបានជាមានសត្វចាប់ចរមកលះហើយចាប់មួយត្រង់នេះឲ្យបានមកពីណាក្នុងស្វាយ គ <laughs> well, so ឺខ្ញុំតើបតែទិញពីពូម្នាក់គាត់ដើរលក់តាមផ្លូវគិតថានឹងយកវាទៅលេងនៅវត្តនៅថ្ងៃស្អែកព្រោះស្អែកនេះជាថ្ងៃសិលផងយកសាប់ទៅលេងបានបន់ច្រើនណាស់សំណាញ់ប៉ັດមេតហើយស្វាយនិយាយត្រូវហើយបានចឹងស្អែកនេះខ្ញុំសុំទៅលេងសត្វជាមួយអាយដ াইনোস ័រស្វាយខ្ញុំក៏សុំទៅដែរមានអីបានទៅសំណាញ់ ប៉ុន្តែខ្ញុំមិនយល់ស្របទេតាមពិតទៅហ្នឹងលោកតាបានប្រាប់ពួកយើងហើយថាប៉ុនគូជាសក្តិល្អអំពើល្អដែលធ្វើដោយការវិចារជិតព្រិញឯនយោបាយបែបនេះបានណេថាយ៉ាងម៉េចទៅបើយើងយកសត្វទៅលេងព្រោះតែចិត្តអណត់អសូរចង់ឲ្យវាមានសេរីភាពគូជារឿងល្អប្របឲ្យប៉ុន្តែបើយើងយកសត្វទៅលេងព្រោះតែចង់បានប៉ុនគូមិនមែនជាការប្រសើរទេក្រំតែយើងកុំទៅចាប់សត្វមកវាក៏ជាអំពើបွန်មួយដែរ ពិតមែនហើយរយ៉ាងទៀតកាលដែលពូម្នាក់នោះទៅចាប់សត្វជុកមកលក់វាគឺជាអំពើបាបណាស់ទៅហើយបើយើងយកវាទៅលេងនៅវត្តគាត់ក៏នឹងចាប់យកមកលក់វិញតើតាល់នោះដូច្នោះបើមិត្តចង់ដោះលែងឲ្យវាមានសេរីភាពគួរទៅលែងវានៅទីនេះលែងនៅពេលនេះមិនបាច់រងចាំដល់ថ្ងៃសល់ទេមែនហើយប្រិញនិយាយមានហេតុផលល្អបើយើងយកចាប់ទៅលេងនៅវត្តពូនោះក៏តាមចាប់សត្វយកមកលក់ទៀត អើប៉ាចឹងយើងលេងសັບចាប់នៅទីនេះតាមម្ដងទៅស្វាយតតតតជួយខ្ញុំបើកទ្រុងលេងចាប់បន្តិចទៅនិយាយចាប់ស្វាយនិងមិត្តក៏បើកទ្រុងលេងសັບចាប់ឲ្យមានសេរីភាពយើងលេងពួកឯងហើយពួកឯងហៅទៅឲ្យឆ្ងាយឆ្ងាយទៅកុំឲ្យគេចាប់បានឲ្យសោះពួកឯងចាប់ហៅទៅហៅទៅឲ្យបានសក់ចាស់អាយ៉ាបានលេងសัตว์រួចខ្ញុំមានចិត្តរីករាយជ្រះថ្លាណាស់ អព្ភុនហើយគ្រប់គ្នាអព្ភុនហើយព្រិញដែលសម្លាញ់បានបញ្យលណែនាំដោះខ្ជុំមនុយទៅស្វាយប្រូហើយបើបានឃើញពូម្នាក់នោះទៀតយើងត្រូវណែនាំប្រាប់គាត់កុំឲ្យគាត់ដល់ចាប់សត្វយកទៅលក់ទៀតការជួយដោះសត្វមានជីវិតជាចំនួនខុសដែលនាំឲ្យមានបាបកម្មបិទ្ធមិនឲ្យសម្លាញ់ការជួយដោះសត្វមានជីវិតជាចំនួនខុសឬមេឆាជីវៈដែលនាំឲ្យមានបាបកម្មសូមរងចាំទស្សនាវគ្គបន្ត rutati chnging kam nyam kan ta cuap